មកមានអុយបេះ នោះនេះការទឹកឡើងនោះគេ បេសកកម្មចាស់រកផ្សិតឃើញថាអ្នកណាដែលបេះបានច្រើនជាងគេអ្នកនោះនឹងបានយកទៅហូបប៉ុន្តែអ្នកគ្រូលីនសំបីតែមួយជើងក៏មិនទឿនបានព្រោះឃើញផ្សិតហើយមិនស្គាល់ផ្សិតថាជាផ្សិតអីទេចុះហើយមានតែអត់ហ៊ានដកបានមួយជើងហើយផ្សិតនេះគេហៅថាផ្សិតផ្សិតអីចេះ មួយជើងវាសិនបើសិនជាគេថាមានស្រោមគេហៅផ្សិតកងោកអោផ្សិតអន្សងអាមួយនេះគេហៅផ្សិតអន្សង នេះគ្រូនោះអូនេះគ្រូនោះនោះទៅមុនជើង ចាបានមួយជើងហើយនេះផ្សិតអន្សងច្បាស់ជាអន្សងមែនហើយស្គាល់មួយអា នេះគ្រូ តែឥឡូវនេះឃើញទៀតហើយច្រើនណាស់កន្លែងនេះហ៎អានេះផ្សិតអន្សងទៀតបាន4ជើងទៀតអាស្គាល់ផ្សិតគេដែរតើអា បានមកសឡមក ប៉ុន្តែបានមកសឡហើយ ចន់នេះទឹកអី មានអីដកដកបេះផ្សិតអត់ស្គាល់ផ្សិតអញ្ចឹងដឹងជាបានផ្សិតពីណាយកទៅហូបគេបើឃើញផ្សិតក៏មិនដឹងថាផ្សិតអើយឃើញផ្សិតមិនដឹងថាផ្សិតអីសង្ស័យតាយកទៅមិនហ៊ានហូបតែដដែលឃើញហើយផ្សិតប៉ុន្តែអត់ដែលហ៊ានដកទេដោយសារតែមិនហ៊ានមិនស្គាល់ថាជាផ្សិតអីចេះក្នុងព្រៃយើងគឺសម្បូរផ្សិតដោះហើយខែនេះក៏ប៉ុន្តែអ្នកមកបេះនេះអត់ស្គាល់ផ្សិតនៅពេលដែលអត់ស្គាល់ផ្សិតក៏មិនហ៊ានដកទៅដែរនេះច្រើនណាស់បងប្អូនអើយនេះ ឃើញតែផ្សិតប៉ុន្តែមិនដឹងថាផ្សិតអីទេអត់ស្គាល់ចុះអត់ហ៊ានដកទៅទេខ្លាចខ្លាចញ៉ាំទៅពុល